ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើការខ្លាយជាប្រជារាស្ត្រនៃព្រះរាជឬក៏នគររបស់ព្រះមានន័យដូចម្តេចព្រះគម្ពីរវិវរណៈជំពូក19ខ16នៅលើព្រះភូសានិងលើផ្លូវរបស់ព្រះអង្គមានសរសេរព្រះនាមថាព្រះមហាក្សត្រលើមហាក្សត្រនានានិងព្រះអម្ចាស់លើអម្ចាស់នានាព្រះគម្ពីរវិវរណៈជំពូក19ខ16ព្រះមិនអាចស្ដាប់ជាទីមេត្រីឧបមាថាព្រះដំណាក់ Buckingham បានចេញសេចក្តីប្រកាសដ៏មើងម៉ាត់ថាម្ចាស់ក្សត្រីដូចជាទីខ្ពង់ខ្ពស់មានសេចក្តីសោមនស្សរីករាយក្នុងការជួនដំណឹងថាចាប់ពីថ្ងៃនេះតទៅពលរដ្ឋនៃចក្រភពអង់គ្លេសទាំងអស់គួរតែរស់នៅយ៉ាងសុខសាន្តពលរដ្ឋទាំងអស់គួរតែឈប់ស្អប់គ្នាទៅវិញទៅមកហើយគ្រប់អាពាហ៍ពិពាហ៍ទាំងអស់គួរតែរស់នៅដោយចុះសម្រុងគ្នាគ្រប់ឧក្រិដ្ឋជនទាំងអស់គួរតែឈប់ប្រព្រឹត្តអំពើខុសច្បាប់គ្រប់យ៉ាងភ្លាមៗបើយើងស្ដាប់ទៅតើនេះជារឿងកំ្លែងមែនដែរឬទេមនុស្សនឹងឆ្លើយតបហេតុអ្វីដោយសារតែច្បាប់មិនអាចបង្កើតឲ្យមានសេចក្តីសុចរិតឡើយសូម្បីតែរាជវង្សក៏ដោយមិនថាលោកអ្នករស់នៅកន្លែងណាប្រទេសណាតំបន់ណាប្រភពនៃបញ្ហាគឺជាដួងចិត្តរបស់មនុស្សរួមទាំងដួងចិត្តរបស់ខ្ញុំនិងដួងចិត្តរបស់អ្នកផងដែរបើព្រះជាម្ចាស់មិនទាន់បានផ្លាស់ប្ដូរដួងចិត្តទេនោះវាជាហេតុផលដែលមានប៉ូលីសមានកងទ័ពល្បាតតាមព្រំដែននិងតុលាការនៅកន្លែងដែលមនុស្សមិនអាចរស់នៅក្នុងសន្តិភាពនិងភាពចុះសម្រុងដើម្បីព្យាយាមស្វែងរកយុត្តិធម៌សម្រាប់អស់អ្នកដែលបានធ្វើខុសព្រះយេស៊ូវបានប្រាប់ទៅបណ្ដាជនដែលមកស្ដាប់ទ្រង់បង្រៀននៅជិតសមុទ្រកាលីលេថាចូលស្វែងរកព្រះរាជឬនគរព្រះនិងសេចក្តីសុចរិតរបស់ព្រះអម្ចាស់ជាមុនសិនប៉ុន្តែតើសេចក្តីបង្រៀននេះមានន័យដូចម្តេចទ្រង់បានមានបន្ទូលអំពីព្រះរាជអរូបីទ្រង់បានហៅវាថាព្រះរាជរបស់ព្រះឬក៏នគររបស់ព្រះជាកន្លែងមួយដែលមនុស្សសុចរិតរស់នៅព្រះរាជឬនគររបស់ព្រះគឺជាព្រះរាជនៃសេចក្តីសុចរិតដែលប្រឆាំងនឹងរាជាណាចក្ររបស់ពួកអារ្យយើងមិនទាន់នៅទីនោះនៅឡើយទេយើងកំពុងតែរស់នៅក្នុងពិភពលោកនាពេលបច្ចុប្បន្នសមរភូមិប្រយុទ្ធបន្តមានជារៀងរាល់ថ្ងៃបើលោកអ្នកគ្រប់គ្រងសកម្មភាពត្រឹមត្រូវណាមួយជាសាធារណៈនោះអ្នកនឹងជួបការលំបាកសម្រាប់គោលជំហររបស់អ្នកតើមានអ្វីកើតឡើងចំពោះសុជីវធម៌របស់មនុស្សនាពេលសប្តាហ៍ថ្ងៃយើងរស់នៅក្នុងពិភពលោកមួយដែលក្រមសីលធម៌និងសុជីវធម៌កាន់តែមានភាពធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំព្រៃមិនអ្នកស្ដាប់ជាទីស្រឡាញ់ព្រះយេស៊ូវបានបង្រៀនថាតាមពិតទៅបញ្ហានៃសង្គមជាបញ្ហានៃដួងចិត្តត្បិតព្រះយេស៊ូវបានមានបន្ទូលថាត្បិតបំណងអាក្រក់ការសម្លាប់មនុស្សអំពើផិតក្បត់សហាយស្មន់ការលួចប្លន់ការធ្វើបន្ទាល់ក្លែងក្លាយពាក្យមូលបង្កាច់សុទ្ធតែចេញមកពីក្នុងចិត្តទាំងអស់ព្រះគម្ពីរម៉ាថាយជំពូក15ខ19ព្រះយេស៊ូវបានមានបន្ទូលចំចំតែម្ដងលោកអ្នកប្រហែលជាឆ្ងល់ថាតើអ្នកខ្លាចជាអំបិលនិងពន្លឺយ៉ាងដូចម្តេចទៅតើអ្នកអាចមានឥទ្ធិពលវិជ្ជមានលើពិភពលោកដែលផុងកាន់តែជ្រៅនេះបានដោយរបៀបណាលោកពូលបានពន្យល់នៅក្នុងបទគម្ពីរក្រិនថូខ្សែទី2ជំពូក5ខ17ដូច្នេះថាដូច្នេះ
បើអ្នកណានៅក្នុងព្រះគ្រីស្ទអ្នកនោះកើតជាថ្មីហើយអ្វីអ្វីដែលចាស់បានកន្លងផុតទៅមើលអ្វីអ្វីទាំងអស់បានត្រឡប់ជាថ្មីវិញនេះមានន័យថាព្រះជាម្ចាស់នាំឲ្យមានការបំផ្លាស់បំប្រែពីខាងក្នុងជំរៅចិត្តនៅក្នុងជីវិតរបស់មនុស្សដែលជាពលរដ្ឋនៃព្រះរាជឬនគររបស់ព្រះយើងទទួលស្គាល់ថាព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់ជាស្ដេចនៃជីវិតរបស់យើងនិងទទួលស្គាល់ថាជីវិតរបស់យើងមិនត្រូវបានគ្រប់គ្រងដោយនិស័យចាស់របស់យើងឡើយប៉ុន្តែដោយព្រះវិញ្ញាណរបស់ព្រះវិញព្រះរាជអរូបីរបស់ព្រះក៏ជាព្រះរាជឬនគរនៃសេចក្តីស្រឡាញ់ផងដែរហើយមនុស្សដែលត្រូវបានប៉ះពាល់ដោយព្រះជាម្ចាស់ត្រូវបានផ្លាស់ប្រែដោយគេចាប់ផ្ដើមមានចិត្តស្រឡាញ់ចំពោះអ្នកដទៃដែលពីមុនគេបានស្អប់ឬយ៉ាងហោចណាស់មិនអើពើលោកណាប៉ូឡេអុងបានហៅព្រះយេស៊ូវថាអធិរាជនៃសេចក្តីស្រឡាញ់ហើយរឿងដ៏គួរឲ្យកត់សម្គាល់បំផុតមួយអំពីមនុស្សដែលស្វែងរកព្រះរាជរបស់ព្រះនិងសេចក្តីសុចរិតរបស់ទ្រង់គឺថាពួកគេជាអ្នកដែលស្រឡាញ់មនុស្សនៅពេលដែលសេចក្តីស្រឡាញ់នៃព្រះរាជរបស់ព្រះបានចាក់បំពេញលើជីវិតរបស់អ្នកដោយប្រជេស្តានៃព្រះវិញ្ញាណរបស់ទ្រង់គ្មានសាសយូដាឬសាសករិចគ្មានបាវបំរើឬអ្នកជាគ្មានប្រុសគ្មានស្រីទៀតឡើយព្រោះអ្នករាល់គ្នាទាំងអស់រួមតែមួយក្នុងព្រះគ្រីស្ទយេស៊ូវព្រះគម្ពីរកាឡាទីជំពូក2ខ28សេចក្តីស្រឡាញ់នៃព្រះរាជរបស់ព្រះគ្មានការរើសអើងឡើយថ្ងៃមួយម្ចាស់ក្សត្រីអេលីសាបេតនៃចក្រភពអង់គ្លេសត្រូវបានស្នងរាជសម្បត្តិហើយនៅពេលដែលការនោះបានកើតឡើងគ្រប់ភ្នែកទាំងអស់នឹងផ្ដោតទៅលើសម្ដេចសង្ឃខេនធើប៊ឺរីពេលដែលលោកពាក់មង្គតរាជទៅលើព្រះសិរសានៃព្រះម្ចាស់ដែលកំពុងទៅលុតជង្គង់ហើយលោកមានប្រសាសន៍ថាអស់លោកមន្ត្រីខ្ញុំសូមបង្ហាញដល់អស់លោកថានេះជាព្រះមហាក្សត្រស្របច្បាប់របស់យើងតើអស់លោកត្រៀមខ្លួនសម្ដែងការគោរពចំពោះទ្រង់ហើយឬនៅជាសេចក្តីប្រកាសខាងវិញ្ញាណសួរថាតើលោកអ្នកធ្លាប់និយាយថាអោព្រះយេស៊ូវអើយទូបង្គំចង់ឲ្យទ្រង់សោយរាជនិងគ្រប់គ្រងនៅក្នុងដួងចិត្តនិងជីវិតរបស់ទូបង្គំទូបង្គំសូមអភិសេកទ្រង់ជាស្ដេចរបស់ទូបង្គំហើយដាក់ទ្រង់នៅលើនគរនៃដួងចិត្តរបស់ទូបង្គំបាទនៅពេលដែលលោកអ្នកធ្វើបែបនេះអតិថានបែបនេះនោះលោកអ្នកខ្លាចជាពលរដ្ឋប្រជារាស្ត្រនៃព្រះរាជអរូបីដែលជាព្រះរាជឬនគររបស់ព្រះជាម្ចាស់ហើយសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរវិវរណៈជំពូកទី22ពីខទី1ដល់ខទី21អំបានមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org